តបតាមសំណើរបស់ប្រមុខថ្នាក់ដឹកនាំកម្ពុជាសម្តេចតេជោហ៊ុនសែននាពេលថ្មីៗនេះដែលបានអំពាវនាវដល់គិស្ថានហេដ្ឋារចនាសម្ព័ន្ធទាំងអស់មានការយកយល់និងអនុគ្រោះដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារតែគ្រោះទឹកជំនន់ក្នុងការពន្យាពេលឬក៏បំធុបបន្ទយការប្រាក់នោះនៅថ្ងៃទី18ខែតុលាធនគារជាតិនៃកម្ពុជាបានបង្ហាញការគ្រប់ត្រនិងបន្តអំពាវនាវដល់គិស្ថានធនគារនិងហេដ្ឋារចនាសម្ព័ន្ធទាំងអស់ អាយផ្ដាល់ការអនុគ្រោះចំពោះអ្នកខ្ចីប្រាក់ដែលរងផលប៉ះពាល់ដោយសារតៃទឹកចំនួនតាមស្ថានភាពជាក់ស្ដែងនេះបន្តតាមសេចក្ដីប្រកាសព័ត៌មានរបស់ធនធានគីជាតិនៅកម្ពុជាកាលពីថ្ងៃទី18ខែតុលាឆ្នាំ2022យានាក៏ដោយចុះក្រមការងារឃេមូនមីសនិងលំអត់ជូនឬរឿងរ៉ាវនេះបាទ យោងតាមសេចក្តីប្រកាសព័ត៌មានរបស់ទូតនីគេរជាតិនៅកម្ពុជានៅថ្ងៃទី18ខែតុលាឆ្នាំ2022ក្នុងស្ថានភាពដែលខេតមួយចំនួននៃព្រះរាជាណាចក្រកម្ពុជាបាននិងកំពុងជួបប្រទះបញ្ហាទឹកជំនន់ធ្ងន់ធ្ងរនិងអនុវត្តការប្រសាសអំពាវនាវដោយគំពោះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅកម្ពុជា កាលពីថ្ងៃទី17ខែតុលាឆ្នាំ2022នឹងក្រោយពីបានពិភាក្សាជាមួយសមាគមធន ieg ីនៅកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាធន ieg ីជាតិនៅកម្ពុជាសូមគាំទ្រចំពោះប្រសាះដកខំពង់ខ្ពស់របស់សុមដៃដេជូនិងស្នើឲ្យគ្រឹស្ថានធន ieg ីនិងហិរញ្ញវត្ថុបន្តចូលរួមសហការល្អក្នុងក្របខ័ណ្ឌ កិច្ចការពីអតិថិជននឹងបន្តការអនុគ្រោះតាមរយៈការ ريب ចាំអនាធានឡើងវិញការ ريب ចាំអនាធានឡើងវិញត្រូវគោរពតាមលក្ខខណ្ឌដូចជាការកាត់បន្ថយចំនួនប្រាក់ដើមអនាធានឬចំនួនដែលត្រូវសងនៅអនប្រតិទិនការបន្ថយអត្រាការប្រាក់ទៀបជាលក្ខខណ្ឌនៃកិច្ចសន្យាដើមម្តែក៏ធនធានជាតិនៅកម្ពុជាក៏បានស្នើឲ្យមានការពុនយាពេលទូទាត់សងប្រាក់ដើមឬការប្រាក់ឬការធ្វើមូលធនកម្មការប្រាក់និងការពុនយាអនប្រតិទិនជាដើម លើពីនេះក៏ស្នើឲ្យមានការបន្តថែមនៃការផ្លាស់ប្តូរអ្នករួមខ្ចីនិងអ្នកធនីប្រសិនបាមានការផ្លាស់ប្តូរអន្តទៀនមានការទូទាត់សងតាមការបងរំលោះទៅជាការទូទាត់តែការប្រាក់ហើយទូទាត់សងប្រាក់ដើមទាំងអស់នៅអិនប្រតិទិនការលើកលែងឬបញ្ថយទ្រពធនីការបញ្ថយលក្ខណ្ឌកិច្ចសន្យា ឬ <laughs> ការបដិរាជរយៈពេលអនុគ្រោះដោយគ្មានការទូទាត់សងដែលអាចមានរយៈពេលរហូតដល់6ខែគិតចាប់ពីថ្ងៃប្រសិទ្ធភាពនៃកិច្ចសន្យាថ្មីទន្ទឹមនេះដើម្បីរំចំណែកសម្រាប់បន្តកោដោជាជួយស្ដារជីវភាពរបស់អ្នកជិះប្រាក់ធនធានគីតនៅកម្ពុជាក៏ជំរុញឲ្យគ្រឹះស្ថានធនធាននិងហិរញ្ញវត្ថុ គូពិចារណាផ្ដោតការអនុគ្រោះដោយជាការបញ្ចូលបន្ទយការប្រាក់និងកំរៃផ្សេងៗពាក្យពន់និងអនធានឬលើកលែងការ phạt ពីនៃនិងជាវាងការរៀបអូសទ្រពធានីរបស់អ្នកខ្ចីប្រាក់ជាដើម